បាទសង្គ្រោះវិទ្យាសួរប្រិមត្តទាំងអស់គ្នាបាទជាពិសេសអតិថិជនបាទ app អមរិកាពីផងដែរបាទថ្ងៃនេះពួកយើងមានផលិតផលថ្មីចង់មកណែនាំទៀតដែរបាទនោះគឺជាម៉ាស៊ីនឆុងកាហ្វេដែលវាជាម៉ាស៊ីនឆុងកាហ្វេរបស់ក្រុមហ៊ុន Midea ដែលវាមាន model KFD 101ផងដែរបាទហើយម៉ាស៊ីនឆុងកាហ្វេមួយនេះមានតម្លៃពិសេសនៅក្នុង app អមរិកាពីដែលវាមានតម្លៃត្រឹមតែ$22តែប៉ុណ្ណោះបាទហើយម៉ាស៊ីនកាហ្វេនេះផងដែរគឺជាម៉ាស៊ីនកាហ្វេរបស់ក្រុមហ៊ុន Midea ដែលវាប្រើប្រាស់ជាមួយនឹងកម្លាំងអគ្គិសនី220វ៉ាត់ជាមួយនឹងកម្លាំងអង្សាសេរបស់វាមានកម្លាំងរហូតដល់600វ៉ាត់ផងដែរបាទហើយម៉ាស៊ីនឆុងកាហ្វេប្រភេទមួយនេះផងដែរវាអាចដាក់ចំណុះទឹករហូតបានទៅដល់0.65លីត្រផងដែរហើយវាបានភ្ជាប់មកជាមួយនឹងកម្រងចំនួន2ជាន់និងកែវដាក់កាហ្វេមានចំណុះ0.65លីត្រផងដែរអូខេតោះចង់ដឹងថាម៉ាស៊ីនមួយនេះមានសមត្ថភាពក៏ដូចជាការឆុងកាហ្វេយ៉ាងម៉េចតោះទៅតាមតាមពួកខ្ញុំទាំងអស់អូខេបាទនេះគឺជាកាហ្វេដែលឆុងចេញពីម៉ាស៊ីនមួយនេះផងដែរបាទតោះតែចាំដល់ណាទៀតលោកអ្នកគ្រាន់តែធ្វើការ share វីដេអូមួយនេះរួចថេរកម្មមនុស្ស5នាក់លោកអ្នកនឹងទទួលបានឱកាសឆ្លងរង្វាន់ជាមួយនឹងម៉ាស៊ីនឆុងកាហ្វេនេះផងដែរ